ngày muốn nhưng riêng đòi tại nhà và hộ về hệ tại nhà và hộ về hệ nó dùng và chạy ngày muốn thả cô về sầm má cứ sầm má đại prai trên việc thảm miền chẳng nghe sầm má đại prai trên việc thảm miền là nó phù về sầm má hay tại phù về sầm má nó bài chạy miền trần dạ nè miền chấp bị tụt thì giá lâu đó sát tầm mấy nè rùm lật tạ thì giá có bị xe mạng tích sân nè mở kinh dân tỏ tình thiệt nè tạ thì giá vô về hệ đi vì à xe rai lơ sập hiệp này anh nhập mọt nâng cực mở tình thiệt mở viên nâng á mọi người xe rai lơ sập hiệp này anh nhập mọt mở viên nâng cực chỉ nè thưa là bờ chẳng á hai những bọn ở phía này hai dân chân nam thử tập ở phía sao má đang tầm miền kệ giả cả tất cả chỗ rùa mày chẳng kệ giả cả tất cả nóng bao chi kệ thì giả đây bà co nên bờ bờ sân bờ nè thọ phải đến cái thứ cả dân chân nam thà kệ giả sập nó chỉ kệ thì giả sập cam vì cả nè chỉ kệ giả sập cam vì cả để tất cả bọn và thiến và thôi cho nạp khi đã ta nắng mà nắng thì dân vô luôn mà này cô thọ thà nè bọt bật thiên được anh bọt sạ mà nào đó là kiện giả sạp nó không nói về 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 chỉ tạ phải chứ nè chỉ tạ bộ năng ân thì vậy chẳng ẩn trí đá xa mà nạ chả đề hào chẳng lẽ nà chả nét thả xa mà nạ nạ chả nét chẳng dân mơ tùm nhẹ tùm nồng nâng cư tùm nhẹ tùm nồng kệ dạ sắp cho mỗi anh nhạc bọt nâng cư viết sạch sạch nào với khả nề sạch sạch nào nó cư xâm đá tùm lỡ kệ dạ sắp để cho bọt bọn xa mà nâng cư viết chi kệ dạ sắp rồi bọt anh nhận bọt tại một đó chẳng ấy nè chỉ cần giả sắp rồi anh nhận bọt tại một đó thì dùng một sự đầy prai tới nè dùng một sự đầy prai tới nè nè đầy prai thà sạ mà nát miệng đần thích này hỏi để xua từ bình thà nè na cho nè anh đi nè cho nè ở đây có sạ mà nát nè cho nè nhưng cận lệnh đắng ấy nè. Chẳng cái này nó cứ sạ mà nát nè cho nè chẳng kỳ giả sạp nắng hướng nhưng của bọn đang thắng gì tạ thì giả bộ bê xe mạ nè nhưng bạn ăn bọn lùm hạt mà chùm luôn hay nè đội vị trị tạ mê rô mẹ cầu vì bà mê bộ phía mê mê chân đi hỏi nè rồi gặp bà phẹt cầu vót mê mê chân đi hỏi មានន័យថាមាគឺព្រះភ័ក្រកវតអណាចនេះហើយព្រះភ័ក្រវាអង្គនោះឈ្មោះថាមានមាចនេះហើយមិនមែនមានតែព្រះអង្គទេមាហ្នឹងគឺព្រះអង្គឈ្នះដូចនិយាយអញ្ចឹងណាណាដូចបាល់ទាត់អញ្ចឹងណាមិនមែនបាល់ហ្នឹងទៅទាត់មនុស្សទេតែបាល់ហ្នឹងដែលគេទាត់ណាបាល់គេទាត់ជែកជៀនមិនមែនជែកហ្នឹងទៅជៀនទេជែកតែគេជៀន
រងពើគេហ្នឹងគេនិយាយកាត់ទៅណារងពើគេសិនគឺហ្នឹងហើយហ្នឹងហើយហ្នឹងហើយអាហ្នឹងវាជាទម្រង់ passive ហ្នឹងហើយបាទគឺតតិយាហេហ្នឹងក៏អញ្ចឹងដែរវាខ្លះភាសានិយាយវាអញ្ចឹងបាទបាទសេចក្តីសាច់អាំងនោះគឺនៅសាច់ដែលត្រូវបានគេអាំងហ្នឹងហើយសាច់អាំងហ្នឹងហើយដូចគ្នាហ្នឹងដូចគ្នាបាទតាមហ្នឹងណាសាច់អាំងមិនមែនសាច់ហ្នឹងទៅអាំងពីណាទេសាច់ដែលគេអាំងណាហ្នឹងជាទម្រង់កាប់មកណាខ្មែរយើងនិយាយកាត់មកអ្នកខ្លះចោទថាខ្មែរនិយាយខុសនិយាយខុសអីណាអានេះគេនិយាយគឺទម្រង់ passive ដែរខ្មែរនិយាយមកទៅពីដើមហើយហ្នឹងហើយបាទ passive បែបកាត់ភាសាគេក៏មានទម្រង់កាត់ដែរបាទកាត់ដាច់ឈឹងបាទហ្នឹងហើយមានដូចតែគ្នាហ្នឹងបាទដូចនេះគេថាកៃតសវណ្ណោចណូគេហៅថាជនមានមាសលក់ហើយមាសអ្នកលក់ឬក៏ជនអ្នកលក់ឬក៏ជនអ្នកលក់ជនអ្នកលក់មាសណាជនអ្នកលក់មាសអញ្ចឹងបានន័យថាមាសគឺជនលក់ហើយមិនយ៉ាងណាមាសគឺជនលក់ហើយតែបើយើងត្រឡប់សមាសថាតែបើយើងត្រឡប់ថាជនលក់ហើយនៅមាសឯណាអត់ត្រូវទេណែនៅមាសឯណាអញ្ចឹងមាសហ្នឹងវាទៅជាទុតិយភពវាសមាត្រូវឯងព្រោះបើថានៅមាសហ្នឹងបានគេយកមាសហ្នឹងយកមកធ្វើអញ្ញបត្រតែនៅពេលនេះគេមិនមែនយកមាសធ្វើអញ្ញបត្រទេណាគេយកជនអ្នកធ្វើអញ្ញបត្រអញ្ចឹងគេមានន័យថាមាសគឺជនលក់ហើយណែអាហ្នឹងគឺវាអាស្រ័យលើអញ្ញបត្រណាតែយើងត្រូវយល់សភាពនៃអញ្ញបត្រអញ្ចឹងកតិយាភពវាសមាគឺសំដៅទៅលើអញ្ញបត្រអ្នកធ្វើនៅអំពើអ្នកទៅធ្វើនៅអំពើអំពើនៅណាអំពើហ្នឹងគឺសំដៅទៅលើកិរិយាសព្ទកតកៈដែលភ្ជាប់ជាមួយនឹងបទសម្មាហ្នឹងឯងភាគច្រើនគឺគេប្រើកិរិយាតវិច័យបាទអញ្ចឹងណាបាទហ្នឹងឯងអញ្ចឹងអានេះបើយើងចងមកវាមកពីណាកិតតែថាលុះហើយមកនឹងសវណ្ណៈឯតមីព្រោះសេវិខតលោកហថានេះយើងចងធម្មតាសិនមកណាកៃតោសវណ្ណោសវណ្ណោនេះបងលឹងណាណាណាហើយមកយេអ្នកណាយេអ្នកសោហេតុអីបានយើងប្រើយេអ្នកដែលសារវាតតិយាវិភពហើយវាបងលឹងសម្រាប់រូបជាណែកេតសវណ្ណោអញ្ញបត្រវាគឺជាចេណូណែណែគេហៅថាសវណ្ណោរីមីសយេណែចេណែណែគឺជួនឯណាណែកៃតោលោកហើយសោចណូរីជននោះណែកៃតៈសវណ្ណោឈ្មោះកៃតៈសវណ្ណោចណូរីជនកៃតៈសវណ្ណោមានមាសលោកហើយកៃតៈសវណ្ណោមានមាសលោកហើយអញ្ចឹងណាបាទគេដឹងថាជាប្រហុសប្រហែលមួយណា
ណែសវណ្ណៈណែសង្ស័យសវណ្ណៈសវណ្ណៈខុសមែនណែសវណ្ណៈនេះមិនប៉ងលឹងណែសវណ្ណៈនេះនៅប៉ងសក្លឹងដែរសវណ្ណៈមិនសវណ្ណៅឯងចានេះសវណ្ណៈអានេះទៅជាកៃតាំងអត្រូវណែណែតែនេះវាត្រូវហើយព្រោះសម័យនេះវាត្រូវរត់តាមអញ្ញបត្តិមកវាគឺចំណោចានេះយើងឈ្មោះអតតយាហូបវិហេតអទី2ប្រធេរៈអលែងភាសេតធម្មោធេរោប្រធេរៈមានធម៌សំដែងហើយធម៌អ្នកសំដែងឬក៏ប្រធេរៈអ្នកសំដែងមកប្រធេរៈអ្នកសំដែងហ្នឹងហើយហ្នឹងហើយអញ្ចឹងយើងត្រូវត្រឡប់ថាធម៌គឺប្រធេរៈសំដែងហើយព្រោះហេតុនោះប្រធានតែអង្គនោះឈ្មោះថាមានធម៌សម្លែងហើយយើងនឹងចងមកហើយយើងចាត់បត់មកមកពីភាសិតាមកនឹងខំមេមកមកនឹងសេរកថាណែភាសិតោណាឧធម្មៈហ្នឹងវាបងលឹងខំមោយេណែសាលសម្លែងរកថាជាភាសេតធម្មោវិភាសិតធម្មោហើយមកថេរោតតិយាបោវិសម័យអញ្ចឹងចောင်းអញ្ចឹងណាចောင်းអញ្ចឹងណែតែនេះលោកថាសហកតចិត្តតាំងសុខังសេចក្តីសុខមានចិត្តលាយហើយចិត្តលាយចិត្តណាគឺសុខណាលាយហើយណាណាអត់ទៅលោកគ្រូចិត្តគឺចិត្តគឺសុខលាយហើយហើយអាចនិយាយបានថាសេចក្តីសុខត្រូវបានលីឡំនៅក្នុងចិត្តតែគាត់ហើយអត់ទេអត់ទេអត់ទេព្រោះអ្នកទៅធ្វើហ្នឹងគឺសក់អ្នកទៅធ្វើណាព្រោះមើលមែនតើចិត្តហ្នឹងវាគ្មានសក់ទេវាយ៉ាងគិតពីសភាពនៃចិត្តហ្នឹងណាចិត្តហ្នឹងវាជាសភាវៈមួយដែលវាគ្មានសក់គ្មានទុកទេណាប៉ុន្តែសក់មិនទុកហ្នឹងឯងអ្នកចូលទៅលាយហ្នឹងមិនចិត្តអ្នកលាយទេណាចិត្តតែវាយ៉ាងគិតទៅតាមហ្នឹងអូតែចិត្តជាវិធានទៅនឹងបាទណែងហើយគេហៅថាសហកតចិត្តតាំងសុខខាងសេចក្តីសុខមានចិត្តលាយហើយមានចិត្តនឹងអ្នកលាយនឹងសុខទេមានន័យថាចិត្តត្រូវសុខលាយហើយឬក៏គឺសុខគឺសេចក្តីសុខលាយហើយលាយលោកហើយបាទន័យថាសុខឬទុក្ខនោះវាដាក់ចូលទៅមែនទេតែយើងមើលន័យហ្នឹងណាបាទហ្នឹងអញ្ចឹងបាទណែងអញ្ចឹងអានេះមកពីពាក្យថាសហកតៈព្រោះចតៈអ្នកបុកស័យលោកថាណាសហ
សហកតាំងចិត្តតាំងពចិត្តនៅផងសកលឹងយេអ្នកអានេះមិនយេអ្នកសោណាយេអ្នកតាំងហេតុអីបានតាំងនេះសកខាងវិធីនៅផងសកលឹងតោះនេះបាទយេអ្នកតាំងយេអ្នកហេតុអីបានយេអ្នកពីព្រោះថាតាអឺពងលឹងនៅផងសកលឹងលែងយេអ្នកដូចគ្នាតតិយាគាត់ណាហ្នឹងអានឹងយេអ្នកតាំងវិញសម្រាប់លោកមកជាសហកតៈចិត្តតាំងសុខខាងលោកតតិយាពហុវិហេសមាហ្នឹងហើយគេមើលត្រង់ថាអញ្ញបតនេះវាបានផលពីតតិយាវិភ័តតណាត់យើងមើលចិត្តតាំងរីចិត្តយេអ្នកសុខេអ្នកគឺសេចក្តីសុខឯណាសហកតាំងលាយឡំហើយឬក៏លាយហើយណតាំងសុខខាងណតាំងសុខខាងរីសេចក្តីសុខនោះសហកតៈចិត្តតាំងឈ្មោះសហកតៈចិត្តតាំងសុខខាងរីសេចក្តីសុខសហកតៈចិត្តតាំងមានចិត្តលាយហើយឬក៏មានចិត្តលាយឡំហើយណាហ្នឹងចឹងឯងនេះយើងមើលយេនឥឡូវយើងមើលធម្មោរិធោយេអ្នកថេរេអ្នកគឺវិធេរេណាគេយេអ្នកគេមិនយកថេរេអ្នកវិធេរេអ្នកនិងថេរោហ្នឹងមិនសັບតែមួយព្រោះគាត់ណខុសវិភ័តតែតែគេកំណត់ចឹងណាពីអញ្ចឹងថេរោនេះគេប្រាប់ថាថេរោវាបានវិញណាថេរោវាបានយេអ្នកថេរេអ្នកនេះចឹងណាចឹងសមាសណាដែលមានអញ្ញបតហ្នឹងគឺវាកើតចេញពីតតិយាវិភ័តនៅក្នុងវកហៈនេះហ្នឹងឯងគេកំណត់ថាវាជាតតិយាភវហេចឹងណាគេណាមានច្រើនហ្នឹងតែហ្នឹងឯងនៃទាំងអស់ហ្នឹងឯងមានតដែលតដែលហ្នឹងហ្នឹងល្មមយើងអាចយល់បានថាតតិយាភវេសម្បាគឺសម្ដៅលើភវេសម្បាដែលមានអញ្ញបតហ្នឹងអ្នកធ្វើនៅអំពើចឹងមានថាអំពើឬកិច្ចការសັບដែលជាប់ក្នុងបបសម្បាហ្នឹងគឺជាកិច្ចការសັບដែលអញ្ញបតហ្នឹងអ្នកទៅធ្វើឥឡូវយើងមកចូលទី3ភវេសម្បាទី3ពោវេសមាសអពុពេហេឬចតតថៃណាចតតថៃពោវេហេឬចតតថៃតលយាទីករណៈពោវេសមាសសំដៅដល់ឬក៏សំដៅយកពោវេសមាសដែលមានចតតថៃវិភ័តនេះដែលមានចតតថៃវិភ័តស្ទុបចេញពីរូបវកហៈមកខ្លាចជាអញ្ញបតណាបាទនេះមកជាបទប្រធានណាមកខ្លាចជាអញ្ញបតនៃសមាសហើយអញ្ញបតហ្នឹងគេបញ្ជាក់ថាអញ្ញបតហ្នឹងគឺមានអ្នកទទួលមានន័យថាអញ្ញបតហ្នឹងគឺជាអ្នកទទួលនៅអំណោយណាជាអ្នកទទួលនៅអ្វីមួយដែលបតសមាសហ្នឹងប្រកលហើយណាយើងមើលនៃវាផ្សេងគ្នាណាអូបាទបាទតតិយាបតហេបតប្រធានអ្នកធ្វើអំពើបាទហ្នឹងអញ្ញបតនេះមានឲ្យអំណោយឯហ្នឹងជាអ្នកទទួលជាអ្នកទទួលណែដល់ចាស់តថៃជាអ្នកទទួលឥឡូវឧទាហរណ៍ថាទាយុប្រគេនទានដល់ព្រះសង្ឃឥឡូវខ្ញុំសួរថាបតណាជាបតទទួលបតណាជាបតជាអ្នកទទួលទាយុប្រគេនទានដល់ព្រះសង្ឃអស់ព្រះសង្ឃជាទទួលទានណែហ្នឹងហើយអញ្ចឹងដល់ហ្នឹងមិនចាស់តថៃគាត់ដល់ល្មើបរងទទួលមិនចាស់តថៃគាត់អញ្ចឹងចាស់តថៃហ្នឹងគឺបតជាអ្នកទទួលហ្នឹងចតតថៃអញ្ចឹងគេចូលអាបតដែលជាអ្នកទទួលហ្នឹងជាចតតថៃព័ត៌ហ្នឹងគេយកអាបតហ្នឹងយកមកធ្វើជាអញ្ញបតជាបតប្រធាននៃសមាស
តិចទៀតយើងដឹងហើយណាណាអញ្ចឹងយើងចំណាំដែរថាបទប្រធាននៃចតុថីហ្នឹងជាអ្នកទទួលនៅអំណោយឬក៏ជាអ្នកទទួលនៅអីមួយមិនមែនថាអំណោយទេស្អីក៏ដោយអញ្ចឹងសមាសនេះគឺមានតម្រង់គឺថាយើងយកកម្មវិធីរយៈសមាសចងមកហើយបូកជាមួយនឹងយៈស័ព្ទប្រកបចតុថីផលហើយបូកនឹងកស័ព្ទមកណាសមានិសោតចាត់ទុកជាគុណនាមណាប្រែប្រួលតាមលងអីមកដូចគ្នាលើណាយើងសង្កល់ពាក្យប្រែថាមានក្នុងភាសាខ្មែរឥឡូវយើងមើលនេះនេះតនោសង្កោយសៈសោជាតនៈសង្កោរាជាគេហៅថាស្ដេចមានសួយគឺអ្នកនគរថ្វាយហើយនេះយើងឃើញប្រែពាក្យថាមានទេតែប្រែជាពាក្យថាមានអានឹងពុះពេសមាសហើយបើមិនដឹងពុះពេសមាសស្អីដែរយើងមើលសិនស្ដេចមានសួយដែលអ្នកនគរថ្វាយហើយអានេះគេមានចេញពាក្យដែលអ្នកនគរឬក៏គឺដែលអ្នកគឺអ្នកនគរអានឹងចេញរួចហើយបើនៅក្នុងតតយាពុះពេសមាសប្រកបទយអានឹងមកធ្វើជាអញ្ញបតមែនទេអ្នកទៅធ្វើអំពើអ្នកណាអ្នកទៅថ្វាយគឺអ្នកនគរមែនទេណែគឺអ្នកនគរអញ្ចឹងបើយើងគិតអំពីតតយាពហុវេហៈយើងប្រកាសទីយកអ្នកនគរនោះធ្វើជាអញ្ញបតហើយប៉ុន្តែមិនមែននៅក្នុងនេះនៅក្នុងនេះបទប្រធានមិនមែនជាអ្នកធ្វើអំពើទេប៉ុន្តែជាអ្នកទទួលយើងសួរទៅវិញតើអំណោយហ្នឹងយកទៅថ្វាយពីណាស្ដេចហ្នឹងហើយអំណោយថ្វាយនៅស្ដេចអញ្ចឹងស្ដេចជាអ្នកទទួលនៅអំណោយឬក៏ជាអ្នកទទួលជាទីទទួលណាអញ្ចឹងយើងត្រឡប់និយាយមកយើងថាមើលស្ដេចមានសួយគឺអ្នកនគរថ្វាយហើយអញ្ចឹងយើងថាសួយគឺអ្នកនគរថ្វាយហើយដល់ដល់ស្ដេចដល់ស្ដេចផងណាឃើញទេយើងត្រឡប់អញ្ចឹងណាសួយគឺអ្នកនគរថ្វាយហើយដល់ស្ដេចអង្គឯណាស្ដេចអង្គនោះឈ្មោះថាមានសួយគឺអ្នកនគរថ្វាយហើយឃើញទេហើយឥឡូវយើងប្រែមកថាណែសង្កោឫសួយតនោនេះយើងបញ្ចូលពាក្យថាគឺអ្នកនគរមកតនោគឺអ្នកនគរថ្វាយហើយវាចុះក្នុងនៃកម្មវិជ្ជាដែលសារវាចុះតបច្ច័យណែសង្កោឫសួយតនោគឺអ្នកនគរថ្វាយហើយអញ្ចឹងយស័កនេះយើងបញ្ចូលអីគេយស័កយើងបញ្ចូលរាជានេះប៉ណ្ណឹងយើងបញ្ចូលយតថាវត្តចតថាវិផតមកវាទៅជារាជានោក៏បានរាជស័កក៏បានណែអញ្ចឹងយស័ករាជជាស័កដល់ពលរាជាអង្គណាណែសោរាជារីបរិជាអង្គនោះណែតិនសង្កោឈ្មោះតិនសង្កោរាជារីបរិជាតិនសង្កោមានសួយគឺអ្នកនគរថ្វាយថ្វាយហើយឬក៏មានសួយគឺគេថ្វាយហើយអាពាក្យថាគឺអ្នកនគរហ្នឹងគឺគេបញ្ចូលទេណែបញ្ចូលទេពាក្យហ្នឹងណាយើងថាគឺអ្នកណាមួយថ្វាយក៏ថ្វាយទៅណែភាសាតែនេះគេយាស័ព្ទតនៈនេះវាមកវិទីធាតបងតបច្ច័យវាចុះក្នុងកម្មវិធិកាអញ្ចឹងគេបញ្ចូលអនុវិធតាមអញ្ចឹងវាខុសគ្នាអញ្ចឹងយើងមើលធៀបគ្នាមើលណតតយាភូវេហេបទប្រធានធ្វើនៅអំពើដល់អចតថៃភូវេហេបទប្រធានអ្នកទទួលអ្នកទទួលនៅអីមួយដែលគេផ្ដល់ឲ្យជាអ្នកទទួលជាទីទទួលតណាត់ឡើងហ្នឹងហ្នឹងឯងបានទទួលបានគេចំណាំមិនហ្នឹងបានគេចំណាំមិនហ្នឹងអញ្ចឹងបានគេចងមកនេះគេយកគេចងមកអញ្ចឹងអានេះជាទម្រង់ទម្រង់ឲ្យគេអានេះជាទម្រង់កម្មវិធីរយៈសម័យកម្មវិធីរយៈសម័យគឺវាចងធម្មតាមកញ៉ាសងកោវាជាអពងលឹងអញ្ចឹងគេចងមកជា
ទិន្នោសង្កោមកនឹងឲ្យបូកជាមួយនឹងយៈសព្ទប្រកបចតុថេយ្យវិភវហើយបូកនឹងតសព្ទមកតសព្ទប្រកបណែពពវិបតមាយភវអានឹងវាយើងចូលបតមាណាហ្នឹងហើយហ្នឹងហើយណែតោះអីហ្នឹងណាហ្នឹងហើយហើយយើងសម្ព័ន្ធអីមកអានឹងយើងមើលតាមហ្នឹងទៅប៉ុន្តែខ្ញុំចង់ឲ្យយើងចាប់អារម្មណ៍សមាសវិញណែឥឡូវយើងមើលឧបនិតភោជនោណែតាមពិតភោជនៈហ្នឹងវាជាអ្នកបងសកលឹងហើយភោជនាងឯងប៉ុន្តែខ្ញុំបញ្ជាក់មួយទៀតថាពហុវេសមាសអាចបដូរលឹងបានពីពហុវេសមាសវាជាគុណនាមពេលដែលវាខ្លាចជាពហុវេសមាសហើយគ្រប់បទទាំងអស់អាចបដូរលឹងបានបដូរទៅតាមអីគេអញ្ញបហ្នឹងហើយបដូរលឹងតាមអញ្ញបហ្នឹងឯណាដែលសារតែអញ្ញបរបស់វាជាសមណោអញ្ចឹងវានវេជាជាភោជនោបើអញ្ញបវាជាកញ្ញាជាជាភោជនានេះតែបើអញ្ញបថាកុលាំងនេះជាជាភោជនាងឯងតើណាទាំងហ្នឹងឯងនឹងគិតអញ្ចឹងហ្នឹងហើយមកឥឡូវយើងមើលសេចក្តីប្រែឧបនីតចណោសមណោយើងប្រែមកថាសមណៈមានភោជនដែលគេនាំចូលទៅឲ្យហើយឬក៏នាំចូលទៅថ្វាយហើយបាននាំចូលទៅឲ្យហើយយើងចំណាំមើលឲ្យតែសមាសណាប្រែមកគេបញ្ចូលពាក្យដែលគេដែលអីណាណាមួយហ្នឹងណាឲ្យតែបញ្ចូលអនាភេតតាអញ្ចឹងណាចាហ្នឹងមិនមែនតតិយាភូវហេយើងចំណាំទៅព្រោះតតិយាភូវហេហ្នឹងអ្នកធ្វើអំពើគឺបទវិធានទេអញ្ចឹងណាតែអត់ដែលមានសេចក្តីប្រែថាដែលគេឬក៏ដែលណាមួយដែលអីអញ្ចឹងអាហ្នឹងចតថាយហើយហ្នឹងឯងចំណាំទៅនេះណែសមណៈមានភោជនដែលគេនាំចូលទៅឲ្យហើយឬក៏នាំចូលទៅប្រគេនហើយអញ្ចឹងណាហ្នឹងឯងអញ្ចឹងយើងប្រឡប់សមាសមកថាភោជនណែដែលគេនាំចូលទៅឲ្យហើយដល់មែនទេដល់អីគេដល់សមណៈអង្គណាមែនទេសមណៈអង្គណាមិនណាងាយសមណៈអង្គនោះឈ្មោះថាមានភោជនដែលគេនាំចូលទៅឲ្យហើយឬក៏ដែលគេនាំចូលទៅប្រគេនហើយយល់ណែងាយដល់យើងចងមិនណែយើងចងមិនចង់យើងចងមិនឧបនិតោយើងកាត់បត់សិនមកឧបនិតៈឧបនិតៈបូកនឹងហោហោជនៈហោជនៈបូកសេបូកសេយើងបូកកហៈមកឧបនិតានេះឧបនិតាំងបូកវលឹងវាអាកម្មធិយៈសមាយើងចងតាមលឹងដើមរបស់វាសិនឧបនិតាំងហោហោជនៈហោជនៈហើយមកបានយសៈយសៈសោយសៈសោនេះជាចតុថ័យណាហ្នឹងហើយចតុថ័យហ្នឹងសម្រាប់រូបមកជាឧបនិតាហោចណោហេតុអីបានហោចណោដោយសារអញ្ញបតសៈសមណោណាសមណោណាសមណោចេះឈ្មោះចតុថ័យណាពហុពេណាស់ហូបហេហ្នឹងហើយយើងប្រែមកថាភោជនាងរីភោជនឧបនិតាំងដែលគេនាំចូលទៅប្រគេនហើយយសៈសមណសៈដល់សមណៈឯណាឃើញទេសោសមណោរីសមណៈនោះឧបនិតៈភោជនោឈ្មោះឧបនិតៈភោជនោ
សមណោរិសមណៈឧបនិតភោជនោមានភោជនគឺគេនាំចូលទៅប្រគេនហើយអញ្ចឹងហ្នឹងហើយមិនតាន់អញ្ចឹងណាមកឥឡូវសាកមកយ៉ាងឥឡូវមកសាកសាកលពុតារាមកសាកសាកធ្វើមើលបានឆ្លាស់ហ៎តាពីគុំបាទឧបៈឧបៈទី2ណាឧបៈហៈលពលិយខាបាទយៈមានពលិដែលគេផ្ាយបូជាហើយបាទពលិឯណាដែលគេនាំយកទៅផ្ាយដល់យៈហើយពលិដែលគេនាំនឹងណាអញ្ចឹងក៏បានដែរបលីដែលគេតែពេលបលីដែលគេថ្វាយបូជាឲ្យដល់ដល់យៈឯណាមិនយ៉ាងដល់យៈឯណាណាយៈនោះឈ្មោះថាអត់ទេមិនបលីទេព្រោះអញ្ញបត្តិគឺយៈយៈនោះណាតែចំណាំថាអញ្ញបត្តិយៈនោះយៈនោះទេណាច្រឡំអញ្ញបត្តិអ่ะយៈនោះមានថាឈ្មោះថាមានបលីគឺគេថ្វាយបូជាហើយហ្នឹងហើយចឹងយើងកាត់បត់មកមកពីគេអុពៈមកពីឧបៈឧបៈឧបៈដាក់បូកនឹងបលីណាបូកនឹងសេមកបកថាឧបៈតោបាទឧបៈដងពលិពលិចឹងលោកពលិបាទពលិបាទដងពលិឈប់អិក្រនពលិហ្នឹងវាអិក្រនប៉ុន្តែយើងមើលលឹងសិនពលិហ្នឹងពងលឹងណាហ្នឹងហើយពងលឹងអញ្ចឹងយើងឧបហដោត្រូវហើយឧបហដោពលិឧបហដោពលិយសៈយសៈសោហើយហេតុអីបានយើងដាក់យសៈសោដោយសារអញ្ញបត្តិនៅពងលឹងពងលឹងនៅទីពងលឹងបាទឧបហដោឧបហដោពលិពលិយៈយៈខាចាំឈោចៈតថៃកហុបិហេសមាសបាទអូឃើញចូលរៀនច្រើនតែមកងនេនសាមើលមើលសាមើលបាទបាទលោកគ្រូបាទបាទលេខ3បាទលេខ3កតតនដៈតនដៈកម្មោបាទនេះឃើញបដូរលឹងហ្នឹងហើយអូខេតើសាសាបាទសសោបាទសាមានតន្តតន្តកម្មគឺអាចអាចាមើលហ្នឹងគឺអាចានឹងយើងបញ្ចូលណាបាទបាទហ្នឹងបាទអាបាទបាត់ដើមថាថាកត្តកត្តតន្តកម្មបូកនឹងតន្តកម្មហ្នឹងយើងយកមកសាបមកបាទតន្តកម្មតន្តកម្មមេតបូកនឹងសេអូខេបាទបាទពកហៅថាកតាំងកកហើយកតាំងកម្មម៉ាំងវាវានៅផងសកលឹងតន្តកម្មម៉ាំងបាទតន្តកម្មអូមួយបាទដល់
យាសៈយាសៈយាសៈសោបានបានសម្បយនោះជាកតៈតន្តកម្មតន្តកម្មមកចំណាញ់បត់គឺសសោណាណាសសោហើយឈួយថាចតថៃពហុវេសម័យណាពហុវេសម័យណែងយើងមើលតើតន្តកម្មឬតន្តកម្មណែកតាំងគឺអាចារ្យធ្វើឲ្យយាសៈសះសះសះចំពោះសះឯណាសោសះសោរីសះនោះកតតន្តកម្មមកឈ្មោះកតតន្តកម្មមកសះសោរីសះកតតន្តកម្មមកមានតន្តកម្មគឺអាចារ្យធ្វើឲ្យគឺគ្រូធ្វើឲ្យបាទអឺបងបងរតនៈហ្នឹងហើយបងរតនៈចូលដែរមកសាមើលអាចតន់ខ្លះឬក៏រវល់ហើយមិនធួនមិនធួនអូននៅសាលារៀនលោកគ្រូនៅកន្លែងចុកបាយកូនមកបាទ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 គ្រូជួយបងប្អូនយើងសិនហ្នឹងហើយអន្ធូនអន្ធូនប៉ែជាបានអសរៈបានអន្ធូនណាហ្នឹងហើយនៅកន្លែងធ្វើការអន្ធូនណាអូខេតោះឥឡូវលពូតារាភិសេតៈធម្មោភិសេតៈបើសម្បាននេះនេះណាមើលគេប្រឡំភិសេតៈធម្មោថេរោព្រះថេរៈបាទដូចឥឡូវដែរប៉ុន្តែយើងមើលសេចក្តីប្រែរបស់គេណាមែនដូចលើណាប៉ុន្តែសម័យដូចគ្នាប៉ុន្តែសម័យខាងលើគេថាព្រះធេរៈមានធម៌សំដែងហើយប៉ុន្តែកន្លែងនេះយើងមើលគេប្រែថាព្រះធេរៈមានធម៌ដែលព្រះភគវតសំដែងហើយអញ្ចឹងអ្នកសំដែងមិនមែនព្រះធេរៈទៀតទេពីណាគេអ្នកសំដែងព្រះភគវតអញ្ចឹងយើងថាធម៌ព្រះភគវតសំដែងដល់ពីណាសម្ដែងដល់ណែណែឯណាហ្នឹងហើយសម្ដែងដល់ព្រះធេរៈឯណាអញ្ចឹងព្រះធេរៈនោះឈ្មោះថាមានធម៌ដែលព្រះភគវតសម្ដែងហើយបាទហ្នឹងហើយមើលនេះសម័យដូចគ្នាបើមើលសេចក្តីប្រែរបស់គេណាហ្នឹងហើយតោះកាត់បត់មកអញ្ចឹងគេជាភិសិតៈបូកនឹងធម៌ភិសិតៈបូកនឹងធម៌មេបងសេវកថាភិសិតោចាំមកណាភិសិតោហ្នឹងហើយយើងចងតាមកម្មវិធីយៈសមាសិននៅនេះនៃយាសៈយាសៈយាសៈតោហ្នឹងយាសៈសោហ្នឹងហើយយើងរត់តាមលង្ខេរោសម្រាប់លោកជាភិសិតៈធម្មោថេរោអញ្ញបត្តិរោរោបាទចតុថៃពហុពីពិហេបាទចតុថៃពហុសម័យទី5នេះតនទានោសង្ខោណែតនទានោសង្ខោស្រៀងគ្នាដែរប៉ុន្តែវាមានអញ្ញបត្តិគេថែមពេលគេប្រែគេថែមអនភេតកតាចូលជាការស្រាច់តែម្ដងអញ្ចឹងមិនមែនតនតនទាននោសង្ខោ
ណែព្រះសង្ឃមានទៀនថ្វាយហើយបើសិនតែគេប្រែតែប៉ុណ្្នឹងណាគេប្រែថាព្រះសង្ឃមានទៀនថ្វាយហើយតែប៉ុណ្្នឹងណាអាហ្នឹងជាតតិយាភូវហេហើយប៉ុន្តែឡើយនេះគេមិនប្រែអញ្ចឹងគេប្រែថាព្រះសង្ឃមានទៀនគឺឧបាសកឬក៏ដែលឧបាសកថ្វាយហើយចានេះជារឿងផ្សេងវិញអញ្ចឹងអ្នកថ្វាយមិនមែនសង្ឃអ្នកថ្វាយទេគឺឧបាសកអ្នកអ្នកថ្វាយអញ្ចឹងសង្ឃជាអ្នកអីគេជាអ្នកតទទួលនឹងអញ្ចឹងលោកពូតារាមកហើយមើលហ្នឹងហើយបាទដោយសារលវលអស់ហើយទិនទានទិនទាននោះសង្ឃោព្រះសង្ឃមានទានដែលឧបាសកថ្វាយហើយទានឧបាសកថ្វាយគេឧបាសកថ្វាយទានដល់សង្ឃហើយដល់សង្ឃឯណាអរេខោហើយខោហើយខោហើយអញ្ញបត្តិគេគឺសង្ឃអ្នកទានដែលឧបាសកថ្វាយហើយដល់សង្ឃឯណាសង្ឃនោះសង្ឃនោះគឺមានទានគឺមានទានដែលឧបាសកបាទអញ្ចឹងណាចាស់យើងកាត់បត់មកពីអញ្ចឹងមកពីតនៈតនៈបូកនឹងទានបូកនឹងទានណាបូកនឹងសេចវិខៈលោកថាទំនោតំណាងមកណាអត់ទេអត់ទេអត់ទេទៀនណាំងហ្នឹងអ្នកផងសកលឹងឯងតំណាងទៀនណាំងយស្សៈយស្សៈសាវសង្ឃោហ្នឹងផងឡើងដែរយស្សៈសាវតំណាងទៀនណោសង្ឃោសង្ឃោឈ្មោះចតុត្ថីភពហេស្មាបាទភពហេស្មាណងណងដូចឡែកនេះលោកឧទាហរណ៍ឧបនេតៈណាភោជនោសមណោគេហៅថាសមណោឬសមណៈឧបនេតៈភោជនោមានភោជនគឺគេនាំចូលទៅប្រគេនហើយណាភុញ្ញតេតែងឆាន់បណ្ណបាតតាំងនៅបណ្ណបាតសកច្ចាដោយសេចក្តីគោរពណាអញ្ចឹងកន្លែងនេះគឺជាចតុថៃភូពហេហើយណាយើងប្រែថាសមណៈមានភោជនគឺគេនាំចូលទៅប្រគេនអញ្ចឹងណាហ្នឹងហើយហ្នឹងនាំចូលទៅប្រគេនអញ្ចឹងបើយើងបញ្ចូលពាក្យថាគឺគេនាំចូលថាថែមពាក្យគឺគេហើយអញ្ចឹងបានន័យថាអញ្ញបត្តិសមណៈនេះគឺជាអ្នកទទួលវិញហើយហ្នឹងតែបើយើងប្រែថាអញ្ចឹងបើយើងឧទាហរណ៍យើងប្រែថាសមណៈមានភោជននាំទៅថ្វាយឬក៏នាំទៅប្រគេនអញ្ចឹងកន្លែងហ្នឹងមិនមែនសមណៈអ្នកទទួលទេសមណៈហ្នឹងអ្នកទៅប្រគេនវិញអញ្ចឹងណាតែភោជនគឺសមណៈប្រគេនហើយណាគឺសមណៈនាំចូលទៅប្រគេនហើយតែបើយើងប្រែថែមពាក្យថាគឺអ្នកណាមួយឬក៏គឺគេឬក៏គឺអ្នកណាមួយមកអញ្ចឹងសមណៈអ្នកទទួលវិញណានេះសេចក្តីយើងមើលគឺមើលប្រយ័ត្នណាណាសមាដូចគ្នាអីដូចគ្នាបងតែក៏ប្រែខុសគ្នាដូនៃមកណាឥឡូវយើងមើលឥឡូវមិញមើលចេះយើងមើលតនៈទៀនណូឥឡូវថាតនៈទៀនណូអញ្ញបត្តិយើងដាក់ថេរោតែយើងប្រែចេះវិញយើងប្រែថាព្រះថេរៈណាមានទៀនណាប្រគេនអើថ្វាយមានទៀនឲ្យហើយទៀនឲ្យដល់ណាគេទៀនឲ្យហើយណាហ្នឹងហើយហេយើងមើលសិនយើងមើលសិនបាទតិនទៀនណូថេរោប្រធេរៈមានទៀនឲ្យហើយ
ឥឡូវយើងគិតទៀនហ្នឹងនរណាឲ្យធេរៈធេរៈព្រះធេរៈនេះឲ្យបាទមិនមែនព្រះធេរៈហ្នឹងទទួលទេណាឥឡូវហ្នឹងបាទអ្នកឲ្យវិញព្រះធេរៈមានទៀនឲ្យហើយបាទនេះទៀនគឺព្រះធេរៈឯណាឲ្យហើយព្រះធេរៈអង្គនោះឈ្មោះថាមានទៀនឲ្យហើយឃើញទេអាហ្នឹងមួយតែឧទាហរណ៍បើយើងយកអាសັບហ្នឹងដដែលទៅណទៀននោះដដែលអញ្ញបត្តិដដែលធេរោដដែលណាយើងប្រែមកព្រះធេរៈណាមានទៀនដែរប៉ុន្តែយើងបញ្ចូលអញ្ញបត្តិឲ្យយើងបញ្ចូលអនាភិតកថាមានអីគេមានទៀនគឺណែបរិស័ទចឹងចុះណែគឺបរិស័ទណែឲ្យហើយប្រគេនហើយវិញយើងថាប្រគេនយើងគំថាឲ្យណែយើងថាប្រគេនហើយចឹងកន្លែងហ្នឹងយើងមើលតាវិធិរៈហ្នឹងណែប្រគេននេះទេអត់ទេអ្នកទទួលអត់ទេអ្នកទទួលវិញចឹងមើលប្រយ័ត្នអីនោះនេះបាត់បល័យដូចគ្នាណាមើលយើងមើលបាត់បល័យដូចគ្នាទាំងអស់ណែបាត់បល័យតនទៀនណូធេរៈមួយទៀតតនទានោថេរោដូចគ្នាអញ្ចឹងបល័យប្រយ័ត្នណាអញ្ចឹងអ្នករៀនបល័យហ្នឹងគឺគេច្បាស់ហ្នឹងតើពេលណាគួរបញ្ចូលពេលណាមិនគួរបញ្ចូលយើងមើលគ្រាន់តែមើលប៉ុណ្្នឹងនៃផ្សេងគ្នាបាត់ហ្នឹងមែនណាបើប៉ុណ្្នឹងនៃផ្សេងគ្នាតើមកអាខាងលើតនទានោថេរោប្រធេរៈមានទានប្រគេនហើយបានន័យថាប្រធេរៈទៅឲ្យទានគេទៅឲ្យគេវិញយល់ទេបាទបាទហ្នឹងហើយដល់ខាងក្រោគេប្រែថាតនទានោថេរោដែរប្រធារៈមានទានគឺបរិស័ទប្រគេនហើយឬក៏ឲ្យហើយអញ្ចឹងបានន័យថាប្រធារៈមិនមែនឲ្យគេទេគឺទទួលវិញទទួលវិញបាទបាទទទួលវិញនេះហ្នឹងតែយើងប្រជាខ្លួនហ្នឹងហើយអញ្ចឹងបានន័យថាអ្នករៀនធម៌បើយើងបានរៀនបល័យឲ្យច្បាស់ទៅទៀតអូរៀនធម៌ច្បាស់ហើយក៏កលេសឆេះហ្នឹងកលេសឆេះអានេះនេះសដែង reality class ដល់ទៅជាបទវិធាននឹងរឿងទីខ្លះដែរទៅជាបទកម្មនេះបាទបាទហ្នឹងហើយហ្នឹងហើយបាទបាទអាហ្នឹងខ្ញុំគិតលឿនណាស់អញ្ចឹងអូនិយាយរួមធរនេះវិភាកជ្រៅជ្រះណាបើការវិភាកធរទៀតគេមិនយកកំណត់យកទៅវិភាកតែម្យ៉ាងឯងគេមានក្បួនវិភាកគេមានក្បួនដែរបាទក្បួនវិភាកគឺគេទៅសិក្សានៅក្នុងនេតិបកកពីមួយឈ្មោះនេតិបកអ្នកណាបានទៅរៀននេតិបកហ្នឹងណែនេតិបកនេតិបកករណៈអូនេតិបកមើលបានតរៀនកពីហ្នឹងណែកពីហ្នឹងឯងជាកពីដែលគេសិក្សាអំពីរបៀបវិភាគធម៌របស់ប្រពន្ធអូអ្នកណានេះនេតិបកណាបាទនេះដែរវិភាគ grammar ហ្នឹងទូណាបាទបាទយកធម៌ហ្នឹងមកថាបំណងប្រពន្ធហ្នឹងចង់ទៅរកស្អីចង់ទៅរកស្អីគឺគេវិភាគតាមខ្លួនហ្នឹងព្រះមហាចៃណៈលោកអ្នកសរសេរណានេតិបកណាបាទនឹងលោកចាក់ទុកនៅបាទលោកលោកសេជាបល័យសុតនៅលោកក្នុងកពីហ្នឹងខាងភូមិគេចាក់ចូលនៅក្នុងគុតកនិកាយគុតកបាថាលោកចូលចាក់ចូលនៅក្នុងកពីគុតកនិកាយពីហ្នឹងយើងត្រំដល់ត្រំរៀនដល់នេតិបកហ្នឹងត្រូវរៀនចប់មូលដ្ឋានគ្រឹះឲ្យអស់សិនគូណាមានទាំងអូតើបល័យតើបល័យច្បាស់និយាយរួមទៅតើឃើញបល័យអានដូចខ្មែរហើយបានទៅរៀនអានោះវាច្បាស់អូហ្នឹងហើយបើយើងយកហើយមួយទៀតបើយើងយកកាពីហ្នឹងយកមកប្រែជាខ្មែរហើយមើលក៏អត់យល់ដល់ទីចម្រៅដែរបើថាមើលកាពីហ្នឹងហើយជាខ្មែរហ្មងឬក៏យកកាពីហ្នឹងមកប្រែជាខ្មែរហ្មងក៏វិភាគដល់នៃធរហ្នឹងដែរ
វាបាត់អាចវាបាត់ពីក្តីបាត់អីអស់ទៅទៀតហ្នឹងហើយនៅព្រួយគេថាប្រសិនបើបានរៀនធម៌ទេគេថាងបបប្រែខ្មែរមកដូចមិនត្រូវបែដូខ្មែរទេបើអាចយ៉ាងនេះទៅបាទពួកកលែងខ្លាំងយេខ្មែរយើងប្រែមកវាបានតែខ្មែរហ្នឹងមែនប៉ុន្តែវាអត់វាអត់ដោយធម៌ហ្នឹង 100% ទេបាទវាអត់ដោយមកទេពួកពាក្យខ្មែរយើងមួយម៉ាត់វាមាននៃច្រើនយ៉ាងវាមាននៃច្រើនយ៉ាងយើងបល័យបល័យតែមួយដឹងមួយអញ្ចឹងណាបាទហ្នឹងហើយហ្នឹងហើយហ្នឹងវាអញ្ចឹងហើយពេលខ្លះខ្មែរយើងយកបល័យយកមកប្រើច្រឡំច្រឡំគ្នាហើយយើងសិក្សាធម៌ដោយភាសាខ្មែរសុទ្ធពេលខ្លះនឹងជាប់នឹងភាសាខ្មែរទេហ្នឹងហើយនឹងជាប់ទេដូចអ្នកខ្លះដូចម្ល៉េះរៀនធម៌រៀនអាអញ្ចឹងពិចារណាហើយថាងអានេះគេហៅបញ្ញាអានេះគេហៅប្រាជ្ញាដោយប្រាជ្ញាគេថាប្រាជ្ញាហ្នឹងមនុស្សធម្មតាចិត្តបញ្ញាហ្នឹងសំដៅលើការត្រាស់ដឹងមិនមែនអានឹងភាសាបើបញ្ញាវិទ្យាល័យហើយប្រាជ្ញាជាភាសាសំស្ក្រឹតដែរខ្មែរយើងខ្ញុំមិននិយាយតាមពិតពីហ្នឹងនៃតែមួយដែរហ្នឹងហើយហ្នឹងហើយអានឹងយើងថាពេលយើងរៀនអានឹងច្បាស់ហើយយើងទៅរៀនធម៌អូច្បាស់ហ្នឹងបងអសិនណាហើយគេវិភាកនៃតាមអីតាមឧបចារណីតាមនិយាតាមស្អីអូច្រើនយ៉ាងមុខជាស្អីស្អីគេមានបែបវិភាករបស់គេណាហ្នឹងហើយដល់ហ្នឹងនីតិហារៈណាវិភាកតាមហារណីប្រមាណយ៉ាងប្រមាណយ៉ាងវាច្បាស់ប៉ុន្តែវាតលញ្ញែយើងអាចទៅរៀននៃទេពកោនឹងបានទី1បល័យឲ្យច្បាស់បល័យឲ្យច្បាស់ហើយទី2អភិធម្មណាហើយធម្មថាសង្កហៈហ្នឹងឲ្យច្បាស់ដែរយើងបានតែ2ហ្នឹងហើយយើងមករៀននៃទេពកោហ្នឹងអាចយល់ហើយហ្នឹងហើយយល់ហើយនឹងគេចង់និយាយពីអីហ៎បាទខ្ញុំមករៀនអនុបណ្ឌិតទេអនុបណ្ឌិតហ្នឹងមករៀនបានដឹងខ្លះអូអញ្ចឹងធម៌មែនចេះមើលហើយអានេះថាតាមលើឃើញទេគេមានក្បួនវិភាគរបស់គេណាហ្នឹងហើយគេមានក្បួនវិភាគរបស់គេខ្ញុំនាំឲ្យដឹងខ្លះអញ្ចឹងទៅហ្នឹងហើយពេលខ្លះខ្ញុំឲ្យយើងឃើញគេប្រែខ្មែរយើងយល់ឃើញយើងនឹកឃើញថាតាមអីនឹកឃើញហ្នឹងហើយថាតាមលើឃើញហ្នឹងក៏កំកើតដែរលែងគេលែងធម៌មានបែបមានក្បួនរបស់គេវិភាគណាហ្នឹងហើយកាពីហ្នឹងគេលោកចាត់ចូលជាអធិកថានៃតិបកោហ្នឹងលោកចាត់ចូលនៅក្នុងនេះពួកខុទ្ទកនិកាយណានៃតិបកោខុទ្ទកបាថៈញ៉ែមើលសិននៃតិឯណានៃតិមាននៃតិហ្នឹងនេះមើលឃើញហ៎នេះកាពីហ្នឹងណាខុទ្ទកនិកាយេនេតបកករណអធកថាណាកន្ធារម្ភកថាហ្នឹងឯងមហាការុណិកังនេថាងញេយសាការៈបារគុងវន្តេនបណ្ណកម្ភីរៈវិចិត្រនយទេសនាំងណាវិជ្ជាសម្បណ្ណាយេនៈនៃយន្តិលោកតោវន្តេណាតមុតតមាំងធម្មាំងសម្មាសង្ពុទ្ធពោជិតាំងណាហ្នឹងហើយនេះព្រះអថនេះព្រះមហាក្ចាយណាលោកអ្នកធ្វើមហាក្ចាយណោទេរោសម្ពុទ្ធេនៈប្រសង្សិតោណាមានលោកប្រាប់ថាកពីហ្នឹងគឺព្រះមហាកច្ឆាយណៈអ្នកបាននៅអភិញ្ញាវងួយណាហ្នឹងហើយ
បែកធ្លាយនៅបរិយសម្បទាដែលត្រូវបានព្រះសម្មាសម្ពុទ្ធទ្រង់សរសើរហើយហ្នឹងហើយហ្នឹងហើយអញ្ចឹងនេតិហ្នឹងគឺវិធិរអង្គហ្នឹងហើយណានេតិបកហ្នឹងគឺវិធិរអង្គហ្នឹងឯងលោកសំដែងហើយព្រះសាស្តានេះសត្ថារាគឺព្រះសាស្តាអនុមោទិតាទ្រង់អនុមោទនីហើយអញ្ចឹងនៅក្នុងនេះកាពីនឹងគេបានបញ្ជាក់ថានៅក្នុងកាពីនឹងគឺព្រះមហាកច្ឆាយនៈលោកសំដែងកាពីនឹងហើយត្រូវបានព្រះសម្មាសម្ពុទ្ធឬក៏ព្រះសាស្តានឹងទ្រង់អនុមោទនីបានទ្រង់អនុមោទនីត្រេកអរទទួលយកនៅការសំដែងកាពីនឹងហ្នឹងហើយនេះវិញយើងមើលតាមនៃនៅក្នុងកន្ថារំភៈកថានឹងបញ្ជាក់កាពីនឹងគឺសំដែងសម័យពុទ្ធហ្នឹងយើងមើលក្នុងនឹងហ្នឹងហើយជាក្បួនវិភាគណាជាក្បួនវិភាគនេះស្អីគេនេតិនេះនេតិគេបយលគេបយលថាសត្ថមៈនយៈណដ្ឋេនេះគេថានេតិហ្នឹងដោយអត្ថាការនាំទៅនាំទៅអីគេនាំទៅនៅព្រះសទ្ធម្មណាឬក៏ជានេតិឬក៏យ៉ាងថាដោយជា rule ឬក៏ជាបែបបត់ណាជាបែបបត់នៃព្រះសទ្ធម្មកន្លែងហ្នឹងបាទអញ្ចឹងគេមានក្បួនបែបបត់របស់គេណារបៀបនាំទៅនៅព្រះសទ្ធម្មហើយរបៀបពិចារណានៅព្រះសទ្ធម្មហ្នឹងណារបៀបវិភាគណាតើលោកសំដែងអញ្ចឹងចង់បាននៃស្អីណាហេណាសង្ឃៈវរោណាវិភាគៈវរោណាគេបែងចែកច្រើនណាគេសំដែងហ្នឹងហើយដកចេញពីកាពីណាពីកាពីណាស្អីស្អីឈើនគេមានក្បួនណាគេមានក្បួនវិភាគធម៌ណាគេមានអត់ក្បួនណាហ្នឹងហើយនេតិបកហ្នឹងដូចជាមានកម្រងយកមកប្រហាត់នៅអនុដិតបល័យនេះហ្នឹងហើយការខ្ញុំរៀនអនុដិតហ្នឹងបានឆ្លងកាត់ខ្លះដែរកាពីហ្នឹងប៉ុន្តែយើងមិនយល់ដល់ទីជម្រៅអស់ទេព្រោះអីព្រោះយើងនៅស្ទើរដោយអភិធម្មអីយើងមិនសូវបានចេះដឹងណាយើងបានទៅរៀនហើយបានចាំគោលច្បាស់លាស់ដល់អញ្ចឹងយើងមិនសូវជាស្ទើរធរប៉ុន្តែយើងនិយាយពីគោលការណ៍របៀបវិភាគហ្នឹងយើងអាចដឹងខ្លះយើងអាចវិភាគបានអញ្ចឹងណាហ្នឹងហើយនិយាយវិភាគសំបីតពាក្យអមតអមតគេវិភាគដល់ណាដល់ណាណាណាគឺវិភាគតាមបែបធម៌គេយកណែនៃតិបកហ្នឹងយកមកវិភាគហ្នឹងហើយអាចារ្យវិភាគតាមបែបវេយ្យាករណ៍គេយកអលង្ការស័កមកវិភាគបែបវេយ្យាករណ៍គេមានក្បួនមានបែបមានបទរបស់គេណាហ្នឹងហើយអូខេអញ្ចឹងថ្ងៃហ្នឹងយើងប៉ុណ្ណឹងណាសម្រាប់ការសិក្សាហ្នឹងហើយសល់លំហាត់ប្រមាណសាករៀនយកទៅធ្វើទៅណាសាករៀនយកទៅធ្វើទៅហើយយើងវិភាគមកនេះនេះនេះលំហាត់ស្វ័យសិក្សានេះមើលយើងមើលប្រយ័ត្នណាហ្នឹងហើយកតៈតនកម្មមកសោះសោសោះមានតនកម្មដែលអាចារ្យធ្វើហើយតែមានតដែលអ្នកណាមួយធ្វើហើយតែមានដែលហើយអាហ្នឹងគឺចតុថ័យហើយហ្នឹងហើយចំណាំទៅឲ្យទៅប្រែមកចេញអនភិតកតាប៉ុន្តែបើប្រែបើមិនចេញអនភិតកតាទេប្រកបជាណែប្រកបជាអីគេប្រកបជាតតិយាយនេះដូចនេះចឹងហ៎កតតនកម្មមកអាចារ្យយោអាចារ្យមានតនកម្មធ្វើហើយអត់មានដែលទេណាមែនទេអត់មានដែលអ្នកណាមួយទេមែនទេអញ្ចឹងមានន័យថាតនកម្មហ្នឹងអ្នកណាទៅធ្វើគឺអាចារ្យអ្នកអ្នកធ្វើអញ្ចឹងជាតតយាពហុពេអានេះមានដែលមានដែលអ្នកនគរថ្វាយដែលអ្នកនគរថ្វាយចតថ័យហ្នឹងហើយ
ដល់ឡើយនេះគេប្រែថាទិនអាសង្ខរិយាដែរបរិជាមានសួយប្រទៀនហើយអញ្ចឹងកន្លែងនេះមានបរិជាអ្នកទទួលទេបរិជាអ្នកប្រទៀនឲ្យឬក៏អ្នកឲ្យដល់អ្នកណាមួយវិញឃើញទេនឹងប្រយ័ត្នប្រយែងណាប្រយ័ត្នប្រយែងហ្នឹងអញ្ចឹងថ្ងៃហ្នឹងយើងប៉ុណ្ណឹងហើយសល់ប្រមាណយើងយកទៅរៀនធ្វើទៅណាអរគុណច្រើនណាថ្ងៃហ្នឹងប៉ុណ្ណឹងចាស់ណាថ្វាយកុំលេណាជំរាបលេទៅណាណាបាទបាទអរគុណច្រើនគ្រូបាទ